ដឹងរឿងច្រើនច្បាស់ណាស់គឺឈឺខ្លាំងអាចកុំបានគ្មានទេលើលោកនេះទូកមានច្រើន3-4-5ខ្លួនគេមួយគេអាចជិងយ៉ាងយ៉ាងនេះតទួលមិនបានទេធ្លាប់លើកលែងអន់ទងច្រើនដងហើយតែចុងក្រោយគេនៅមិនកែប្រែគេកាន់តែបានចិត្តគេមិនញៀននៅដងដែរមានតែដងលែងមនុស្សដែរសើវ៉ាប្រមឲ្យគេទៅប៉ុន្តែខ្ញុំនៅឈឺឈួនហើយលែងលឺគេធ្វើឲ្យឈឺឈឺខ្លាំងប៉ុណ្ណាគូក្បាលមិនទាន់បងភ្លេងបានឡើយព្រមឲ្យគេទៅប៉ុន្តែនៅអួលអួលពេលខ្លាំងឈួលឈួលមិនអាចតទួលរឿងរ៉ាវត្រង់យ៉ាងគេធ្វើឲ្យខ្ញុំខ្លាចទៅជាមនុស្សអ៊ីនត្រូវឺតឲ្យទាល់តែបានយ៉ាងណាក៏ដោយខ្ញុំឈប់រំខានក្តីសុខអ្នកទីលោមលើកលែងអន់ទងច្រើនដងហើយតែចុងក្រោយគេនៅមិនកែប្រែគេកាន់តែបានចិត្តគេមិនញៀននៅដងដែរមានតែដងលែងមនុស្សដែរសើវ៉ាព្រមឲ្យគេទៅប៉ុន្តែខ្ញុំនៅឈឺឈួនហើយលែងលឺគេធ្វើឲ្យឈឺឈឺខ្លាំងប៉ុណ្ណាក៏ទុំគេសំខាន់គេជាដំរើកានព្រោះគូក្បាលមិនទាន់បំភ្លេងបានឡើយព្រមឲ្យគេទៅប៉ុន្តែនៅអួលអួលពេលខ្លាំងឈួលឈួលមិនអាចតទួលរឿងរ៉ាវត្រង់យ៉ាងគេធ្វើឲ្យខ្ញុំខ្លាចទៅជាមនុស្សអ៊ីនត្រូវឺតឲ្យទាល់តែបានយ៉ាងណាក៏ដោយខ្ញុំឈប់រំខានព្រមឲ្យគេទៅប៉ុន្តែខ្ញុំនៅ去去
ួតហើយលែងលឺគេធ្វើឲ្យឈឺឈឺខ្លាំងប៉ុណ្ណាក៏ទុំគេសំខាន់គេជាដំរើកាព្រោះខួរក្បាលមិនតន់បំលែងបានឡើយព្រមឲ្យគេទៅប៉ុន្តែនៅអូពេលខ្លាំងឈួលឈួលមិនអាចទទួលរឿងរ៉ាវត្រង់យ៉ាងគេធ្វើឲ្យខ្ញុំខ្លាចទៅជាមនុស្សអ៊ីនត្រូវឺតឲ្យទល់តែបានយ៉ាងណាក៏ដោយខ្ញុំឈប់រំខានក្តីសុខអ្នកទីថាGansberg, a real German premium beer.